ជំរាបសួរនិងសួស្តីបងប្អូនអ្នកស្វាគមន៍ជាថ្មីមកកាន់ឆាណែលកណ្ដាលអេនត្រយបាទនៅក្នុងថ្ងៃនេះខ្ញុំបាទចង់បង្ហាញពីគន្លឹះខ្លីៗពាក់ព័ន្ធជាមួយនឹងរបៀបក្នុងការផ្លាស់ប្ដូរភាសានៅលើគណនីវិញបាទនៅលើវិញអេបហ្នឹងបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការបង្អនុវត្តផ្ទាល់សូមបងប្អូនដែលថ្មីៗបងប្អូនចូលចុចពាក្យជឿឬក៏ចុច បាទអញ្ចឹងយើងចាប់ដើមអនុវត្តតែម្ដងជាដំបូងយើងចូលទៅក្នុងវិញអេបមកបាទបន្តមកទៀតបងប្អូនកន្លែងមើលខាងលើគៀងខាងឆ្វេងហ្នឹងញ៉ាត្រែ 3 ហ្នឹងបងប្អូនបាទយើងចុចលើហ្នឹងមកហើយបន្តមកទៀតបងប្អូនយកពាក្យថា setting នៅខាងក្រោមគេបងអស់បាទបន្តមកបងប្អូនឃើញកន្លែងនេះហ៎វាដាក់ថា English នេះអញ្ចឹងយើងចុចលើហ្នឹងមកដើម្បីផ្លាស់ប្ដូរភាសាផ្សេងៗ บ่าเฮาមានบ่ายภาษาที่1ภาษาខ្មែរទី2អង់គ្លេសហើយទី3ภาษาចិនអញ្ចឹងបងប្អូនចង់ដាក់ภาษาខ្មែរបងប្អូនចុចយកខាងលើមកបាទបន្ទាប់មកយើងចុចអូខេបាទឃើញហ៎ឥឡូវវាបានផ្លាស់ប្ដូរមកវិញភាសាខ្មែរវិញហើយគឺលឿនមែនតើឥឡូវយើងចុចកន្លែង setting មិញបាទនេះវាចេញភាសាខ្មែរទាំងអស់តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់ចេះភាសាអង់គ្លេសទេបងប្អូនដោះមកភាសាខ្មែរគឺស្រួលមែនតើសម្រាប់បងប្អូនអនខ្នីហើយបើសិនជាបងប្អូនអនខ្នីមានចម្ងល់អីបងប្អូនអាចខមមិននៅខាងក្រោមវីដេអូបានមួយទៀតបើសិនជាបងប្អូនមានជាសំណពរបងប្អូនអាចសំណពរនៅខាងក្រោមវីដេអូខ្ញុំបានបើសិនជាខ្ញុំអានខមមិនទៅចាំអ្វីដែលខ្ញុំចេះខ្ញុំនឹងធ្វើវីដេអូជូនបងប្អូនអនខ្នីភ្លាមៗតែម្ដងអញ